តោះអញ្ចឹងយើងវាយពីដើមមកទាំងអស់គ្នាហើយឲ្យមកដល់កន្លែងយើងសាច់ចេញនៃថតទី2មិញចូលថតទី3ទាំងអស់គ្នាហ្មងណាហើយខ្ញុំនឹងអាចនឹងបញ្យលប្រាប់ត្រុសថាថតទីសារទី1ថតទី1សារទី2ថតទី1អីចឹងមកដល់កន្លែងមិញហ្មងតោះបងប្អូនអរគ្នាអានេះចូលសារទី1នេះថតទី3ហ៎
ណាអញ្ចឹងដល់ត្រឹមហ្នឹងអញ្ចឹងអានេះវាដល់ចូលគេថាសារទី1នៃថតទី3ហើយណាហើយសារទី1នៃថតទី3ហ្នឹងវាដូចគ្នាអញ្ចឹងសាច់ហ្នឹងវាដូចនៅដូចថតទី1ឡើយណាពីជ្រៀងទៅណាពីសាច់ជ្រៀងហ្នឹងវានៅដូចថតទី1ឡើយតើវាខុសគ្នាខុសគ្នាកន្លែងកន្ទុយបន្តិចបានយើងបែកទៅធ្លាក់ទៅថ្នក់ភាសាភ្លេងហៅថ្នក់ធ្លាក់ថ្នក់ទៅថតទី3ណាធ្លាក់ទៅណោតផ្សេងថតទី1យើងធ្លាក់ណោតរេថតទី2ធ្លាក់ណោតមីតើថតទី3យើងធ្លាក់ទៅណោតផ្សេងហើយចាំមើលធ្លាក់ណោតណាយើងនឹងដឹងនៅពេលដែលយើងរៀនអញ្ចឹងអានេះមិញយើងចូលបើយើងរាប់សរុបសារទាំងអស់យើងសារទី7ហើយហើយបើយើងសរុបយើងចែកជាថតវាស្មើនឹងសារទី1នៃថតទី3ហើយអញ្ចឹងយើងចូលថតសារទី1នៃថតទី3អញ្ចឹងយើងតិចទៀតយើងនឹងរៀនបន្តទៅមុខទៀតអញ្ចឹងទៅហើយដល់កន្លែងធ្លាក់ថ្នក់ថតទី3យើងរៀននៅកន្លែងសាច់ថែមថតនឹងហើយទី1ទី2ទី3បានយើងបកមកចូលថតទី1វិញមកយើងនឹងចប់អញ្ចឹងតិចទៀតយើងនឹងរៀនតទាំងអស់គ្នា